រាត្រីយប់យន្តកាន់ត្រជាគោរពលោកអ្នកទាំងប្រុងស្រីអើយរាត្រីយប់យន្តកាន់ត្រជាគោរពលោកអ្នកទាំងប្រុងស្រីយើងខ្ញុំសិល្បៈផ្នែកអាយ៉ៃសូមលើកហាត់ស្នាដៃចាក់បុរាណក្លៀនឆ្ងាញ់ស្លាច់ល្អអើយបង្កជារឿងជូនកំសាតពាក្យថាក្លៀនឆ្ងាញ់ស្លាច់ល្អទៅបង្កជារឿងជូនកំសាតពាក្យនេះយើងចេះចាំគ្រប់ប្រាំខ្លះបាននិទានតតគ្នាតោកទុកជាមុនក្រែងមានសុយសុននៅវាំងឃ្លីមុនក្រែងមានសុយសុននៅវាក់ឃ្លាសុំជួយទីទៀនកុំនិនទីយើងខ្ញុំក្នុងគ្រាពេលសំដែងដំណៃជើងបួនគង់មានផ្លត់ណប្រាយចឹងស្ទាត់គង់ផ្លិចវងវែកដំណៃជើងបួនគង់តែមានផ្លត់ណប្រាយចឹងស្ទាត់គង់ផ្លិចវងវែករីឯយើងខ្ញុំទុកបីប្រឹងឆ្វេងលែងអីនឹងតែងមានចន្លោះការីករាយអើយលោកតាលោកយាយញាតិស្រីប្រុសកើយចេញកំសាន្តដោយរីករាយលោកតាលោកយាយញាតិស្រីប្រុសទួងចិត្តទោះឆ្ងាយដោយសមណោះដំណើររឿងនោះមានដូចតទៅ